បាទជំរាបសួស្តីពុកម៉ែបងប្អូនទាំងអស់បាទគឺនៅក្នុងថ្ងៃនេះគឺខ្ញុំបានមកបង្ហាញអំពីការរៀនបណ្ដុះដើមខ្ទឹមបាទគឺកូនខ្ទឹមដូចថាខ្ញុំទិញមកកញ្ចប់1500ខ្ញុំយកមកបណ្ដុះគឺខ្ញុំអត់ដែលដឹងថាគេដើមខ្ទឹមនៃការបណ្ដុះមានគ្រាប់ទេខ្ញុំធ្លាប់តែដាំនេសាយើងយកដើមខ្ទឹមមកបណ្ដុះមកដាំអញ្ចឹងណាតែថ្ងៃនេះគឺខ្ញុំមកបណ្ដុះដើមខ្ទឹមបាទតែមុនដំបូងខ្ញុំត្រូវរកដីខ្ញុំបូកច្បល់ដីបញ្ចូលគ្នារវាងដីដំបូកហើយនឹងដីហើយនឹងសន្ទុះហើយនឹងជីអេកូច្បល់បញ្ចូលគ្នាបាទហើយយើងដំវាឲ្យម៉ត់មកអានឹងគឺជាធនធានអ្វីដែលយើងមាននៅក្បែរដៃរបស់យើងស្រាប់បាទបើសិនជាយើងមានជាកាមឬអីអានឹងក៏រឹតតែល្អអានឹងគឺងាយឥឡូវគឺបានម៉ត់ហើយគឺខ្ញុំយកដាក់នឹងត្រេបាទនឹងត្រេដែលយើងត្រៀមនឹងបណ្ដុះផងគឺខ្ញុំដាក់ខ្ញុំវិឲ្យស្មើបាទឲ្យពេញទាំងអស់អត់មានតែពេញមួយកដប់ទេគឺឲ្យពេញទាំងអស់អានឹងវាការបុកសំខាន់ណាបើសិនជាដីយើងមិនសូវជាម៉ត់ទេមានដំដាក់ទៅគឺវាពិបាកអញ្ចឹងណាបាទហ្នឹងគឺយើងត្រូវទីមួយគឺដីយើងរៀងល្អតិចមកបើសិនជាយើងមានប្រភេទដីគេដាំហ្នឹងក៏វាមិនជានឿយហត់ទេតែយើងត្រូវចំណាយលុយមកតង់ទៀតតែដោយសម្រាប់ពួកខ្ញុំគឺខ្ញុំបង្ហាញលក្ខណៈងាយធនធានអ្វីដែលយើងមាននៅក្បែរដៃរបស់យើងបាទគឺខ្ញុំត្រូវដីដំបូកហើយមុននឹងយកមករៀបចំអញ្ចឹងដីដំបូកគឺខ្ញុំបុកឲ្យម្ដងហើយគឺខ្ញុំយកទៅហាលថ្ងៃ3 4 5ថ្ងៃអញ្ចឹងដើម្បីឲ្យវាមានដាស់ដីនឹងមកវិញអញ្ចឹងណាបាទឥឡូវយើងបានដាក់រួចពេញហើយយើងក៏ត្រៀមបាទផ្សើមទឹកការផ្សើមគឺខ្ញុំបាញ់ផ្ដាប់ឲ្យគេច្បាច់ស្តៀងនឹងម៉ាស៊ីនបាញ់ថ្នាំដែរឬក៏យើងបើយើងអត់មានផ្ដាប់ច្បាច់ហ្នឹងយើងអាចប្រើជាដៃយើងទះក៏បានអត់ជាបញ្ហាទេឥឡូវយើងផ្សើមវារួចហើយខ្ញុំក៏ចាប់ផ្ដើមយកឈើឬក៏ចង្កឹះតូចល្មមចាក់ឲ្យចំនៅកណ្ដាលដើមមួយមកដើម្បីយើងយកគ្រាប់ដំណាំដែលយើងត្រៀមយកទៅប្រោះហ្នឹងដាក់នៅកូនរណ្ដៅដែលយើងបានចោះហើយអញ្ចឹងណាចោះនឹងដីហើយអញ្ចឹងណាបាទគឺយើងដាក់មួយលេចំកណ្ដាលហើយកុំជ្រៅពេកអាចទៅស្ទើមកថ្នាំងដៃអញ្ចឹងណាវាច្រើនជាងក្រាស់ថ្នាំងដៃបាទមិនមែនមួយចង្អុលដៃទេគឺថ្នាំងដៃទៅច្រឡំអញ្ចឹងណាបាទយើងក៏ចាប់ផ្ដើមត្រៀមគ្រាប់ដំណាំរបស់យើងដែលយើងត្រូវយកមកដាក់បន្តោះនៅក្នុងត្រេរបស់យើងបាទគឺក្នុងមួយត្រេហ្នឹងគឺខ្ញុំអាចប្រោះ3មុខដែលយើងនិយាយសំខាន់គឺការបន្តោះកូនខ្ទឹមបាទខ្ទឹមដែលយើងយកស្លឹកយកដើមវាទៅដាក់ក្នុងម្ហូបបាទគឺខ្ញុំដាក់មួយដណ្ដើមដាក់តែមួយទេដាក់មួយមិនដើមមួយរហូតដល់ទៅតាមអ្វីដែលយើងចង់បានបាទដោយសារមន្ត្រីនេះខ្ញុំដាក់3មុខមានលពៅបន្តិចមានត្រប់វែងបន្តិចត្រប់ដោះគោត្រប់ពងគោហើយនឹងកូនខ្ទឹមមួយមុខតែកូនខ្ទឹមវាច្រើនអញ្ចឹងណាតែសំខាន់គឺទៅលើការបណ្ដោះបាទគឺដាក់ទៅមួយមកបាទដាក់មួយយើងក៏ទៅត្រៀមយើងលុបវាចេញដែរបាទយើងលុបវាហើយក៏យើងលុបវាឲ្យស្អាតហើយយើងនឹងមានការងារបន្តទៀតណាពុកម៉ែបងប្អូនប្រសិនបើពេញចិត្តនៅការផលិតវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe ឲ្យមួយផងបាទដើម្បីទទួលបាននៅអ្វីដែលខ្ញុំចែករំលែកថ្មីបន្តទៀតបាទតើតើទៅនឹងការដាំដុះហើយក៏សូមអធិស្ឋានសម្រាប់ពុកម៉ែបងប្អូនឬក៏បងប្អូនដែលមានចំណេះដឹងអីថារៀងមើលទៅរឿងទាស់ភ្នែកក៏សូមអធិស្ឋានសារនេះគឺវីដេអូនេះបង្ហាញអំពីការរៀនគឺចំណុចដំបូងការរៀនណាពុកម៉ែបងប្អូនអាចថានៅសល់ដីអីទំនេរយើងអាចនៅស្រែចម្ការឬក៏កន្លែងណាមួយអាចសល់ដីយើងចង់ឲ្យមាននៅក្បែរដៃរបស់យើងបន្លែធម្មជាតិអាចរៀនបន្តអញ្ចឹងបានយើងកុំសូវពឹងផ្អែកទៅលើបន្លែផ្សារពីខ្លះគឺវាពុំសូវជាល្អទេមិនមែនល្អទាំង10ទេគឺមានបន្លែតិចតួចដែលល្អអញ្ចឹងណាតែធម្មតារបស់ល្អគឺតម្រូវការច្រើនគឺវិបាកនៅក្នុងការគ្រប់គ្រងដូច្នេះមានតែខ្លួនយើងទេដែលជាអ្នកកំណត់បែបណាមួយបាទគឺខ្ញុំរៀនដាំតិចតួចដើម្បីថាការកាត់បន្ថយអញ្ចឹងណាបាទឥឡូវយើងដាក់មួយសិនមកដាក់មួយឲ្យអស់ហើយក៏យើងក៏ចាប់ផ្ដើមលុបយើងលុបបណ្ដាលនេះយើងយកម្រាមដៃរបស់យើងជាងអល់ដៃរបស់យើងយកទៅលុបមកលុបមួយឲ្យគ្រប់មកបាទកាលណាលុបហើយយើងក៏ត្រូវផ្ដាប់យើងបាញ់ទឹកបាញ់អត់មានកម្លាំងបាញ់ទឹកខ្លាំងទេយើងបាញ់ផ្សើមវាជោគមក
បាញ់ទៅបាញ់មកយើងលេងធ្វើម៉េចឲ្យវាសើមជោគបាទបើសិនជាយើងដាក់ឲ្យយើងអត់បានបាញ់ទឹកវាអាចតែប៉ះពាល់ដល់ការលូតលាស់នៃរុក្ខជាតិបាទវាអត់ងាយដោះណាបាទយើងបាញ់ផ្សើមមកសំល្មមបើអត់មានអីបាញ់ផ្សើមយើងអាចប្រើជាដៃបើយើងទះតតទៅឲ្យដីនឹងសើមមានសំណើមចាប់ដោះណាបាទវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទាក់ទងទៅនឹងការរៀនដាំដុះនៅក្បែរផ្ទះណាពីព្រោះអីខ្ញុំមានក្តីសុខរបស់របរដែលនៅក្បែរផ្ទះបើយើងបានដាំអីអញ្ចឹងណាបាទខ្ញុំមានតែប៉ុណ្្នឹងទេជាចុងក្រោយខ្ញុំក៏សូមអរគុណទុកជាមុនសម្រាប់ពុកម៉ែបងប្អូនដែលបានចុចsubscribe និងទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមអរគុណបាទសូមជម្រាបលា